បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះដែរយើងត្រូវនៅថ្ងៃទី31ខែ5ឆ្នាំ2025បងប្អូនបាទអឺស្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនកុំភ្លេចជួយឲ្យមីដៃក៏ដូចជាជួយចុច Subscribe ឲ្យ admin ម្នាក់មួយម្នាក់មួយផងបងប្អូនបាទអឺអញ្ចឹងបងប្អូនអរគ្នាបាទយើងទៅមើលលទ្ធផលការពីម្សិលមិញតែម្ដងទៅថ្ងៃទី30បងប្អូនបាទថ្ងៃទី30អឺម្សិលមិញគឺខ្ញុំបង្ហោះអញ្ចឹងបងប្អូនអរគ្នាបាទបើសិនជាបងប្អូនយើងឃើញអាចនឹងបានផ្សងសំណាងនឹងតែហេងហេងតែម្ដងបងប្អូនអរគ្នាបាទអឺខ្ញុំបង្ហោះក្នុង YouTube បងប្អូនអរគ្នាបាទគឺបង្ហោះជាតារាងអញ្ចឹងបងប្អូនបាទតែបានចេញជាវីដេអូជូនបងប្អូនយើងបាទអឺយើងបានចូលបងប្អូនអរគ្នាបាទបើសិនជាបងប្អូននេះគិតបានឃើញបានយកទៅផ្សងសំណាងដឹងដឹងតែត្រូវតែម្ដងបងប្អូនអរគ្នាបាទម្សិលមិញថ្ងៃទីថ្ងៃទី30បងប្អូនអរគ្នាបាទគឺយើងបានចូលពេលយប់បងប្អូនបាទពេលយប់យើងបានចូលអូខ្ទង់ចិត្តឡើង3ប៉ុស្តិ៍បងប្អូនអរគ្នាបាទគឺហេងមែនទែនបងប្អូនបាទទងចិត្តចេញនឹង3ប៉ុស្តិ៍បងមកចេញ75 76 76បងមកគឺហេងមកបងមកហេងបានត្រូវអូសចិត្តស្ដាយលេខគ្រាប់យើងបងប្អូនអរគ្នាបាទបើសិនជាបងប្អូនយើងរងលើរងក្រោមអាចនឹងត្រូវអញ្ចឹងបងប្អូនអរគ្នាបាទ admin ឲ្យទៅ77 78បងប្អូនអរគ្នាបាទ77 78មក7 76 75វិញបងប្អូនអរគ្នាបាទគឺស្ដាយមែនតើបងប្អូនបាទស៊ីមួយក្របងប្អូនយើងបាទស៊ីមួយក្របពីរត្រូវបងប្អូនបាទប៊ីសត្រូវបាទហើយ6 65បងប្អូនអរគ្នាបាទឲ្យ65 66លេខរៀងអញ្ចឹងបងប្អូនបាទចេញ64វិញបងប្អូនអរគ្នាបាទអើយបងប្អូនឲ្យស្ដាយស្ដាយដល់កហ្មងបើសិនជាបងប្អូនយើងបានរងលើរងក្រោមបងប្អូនអរគ្នាបាទដឹងដឹងតែហេងតែម្ដងបាទលេខតម្រុយម្សិលមិញថ្ងៃទី30ហើយយើងបានចូលប៉ុណ្ណឹងហើយបងប្អូនអរគ្នាបាទយើងបានចូលអូបងប្អូនអរគ្នាបាទអូយើងបានចូលច្រើនបងប្អូនបានចូលឡើងឡើង5ប៉ុស្តិ៍បងប្អូនអរគ្នាបាទ4ប៉ុស្តិ៍បងប្អូន4ប៉ុស្តិ៍ប៉ុស្តិ៍ A 1ប៉ុស្តិ៍ប៉ុស្តិ៍ BCD 3ប៉ុស្តិ៍អញ្ចឹងបងប្អូនអរគ្នាបាទសរុបទៅគឺ4ប៉ុស្តិ៍តែម្ដងបាទអឺ3លេខបងប្អូនអរគ្នាបាទ3លេខយើងឲ្យទៅ705ដែរបងប្អូនបាទវាចេញ547អត់ត្រូវទេបងប្អូនអា3លេខបាទ3លេខគឺខុសឆ្ងាយ3លេខបាទអឺតម្រុយម្សិលមិញគឺបានចូលតែប៉ុណ្ណឹងបាទស្រង់បងប្អូនយើងនឹងបានយកដឹងតែហេងហេងតែម្ដងអឺថ្ងៃហ្នឹងយើងយកហេងហេងបន្តទៀតបងប្អូនបាទថ្ងៃទី31បងប្អូនបាទថ្ងៃទី31យកហេងហេងបន្តទៀតស្រាប់បងប្អូនយើងដែលទស្សនាការធ្វើតម្រុយរបស់ admin បងប្អូនអាចជួយឲ្យមីដៃក៏ដូចជាជួយចុច Subscribe មួយមួយមួយផងណាបងប្អូនយើងបាទអឺបើសិនជាបងប្អូនយើងដែលគិតចង់ឧបត្ថម្ភ admin នេះអាចឧបត្ថម្ភតាមរយៈលេខទូរស័ព្ទនឹងបានណាបងប្អូនយើងបានឧបត្ថម្ភអឺមានបងប្អូនខ្លះក៏គិតបានឧបត្ថម្ភជូន admin ខ្លះខ្លះដែរបងប្អូនបាទគឺអរគុណច្រើនអឺជូនបងប្អូនហេងហេងទៀតបងប្អូនបាទអឺថ្ងៃទី31គឺបងប្អូនយើងបាទគឺយើងមានលេខលេខល្អទៀតណាបងប្អូនបាទថ្ងៃទី31បងប្អូនយើងដែលគិតចង់បានលេខអីបងប្អូនអាច call តាមរយៈលេខទូរស័ព្ទនឹងមកបាទគឺ admin ច្បាស់ម៉ោង6កន្លះត្រូវសកុនតាមសទ្ធាទេបងប្អូនយើងបានសកុនតាមសទ្ធាទេបើសិនជាបងប្អូនយើងបានលេខជាប៉ុស្តិ៍ជាម៉ោងអញ្ចឹងបងប្អូនបាទអាច call តាមលេខនឹងបានអញ្ចឹងបងប្អូនអរគ្នាបាទគឺ admin សុំលុបតម្រុយថ្ងៃចាស់សិនបងប្អូនយើងបានសុំលុបតម្រុយថ្ងៃចាស់ដាក់តម្រុយថ្ងៃថ្មីជាជូនបងប្អូនយើងផ្សងសំណាងបងប្អូនអរគ្នាបាទហើយបងប្អូនកុំភ្លេចជួយឲ្យមេដៃអ្នកមួយអ្នកមួយផងណាបងប្អូនយើងបាទអឺយើងយកហេងហេងបន្តទៀតបងប្អូនបាទថ្ងៃនេះដែរត្រូវនៅថ្ងៃទី31បងប្អូនបាទថ្ងៃទី31ស្រាប់លេខក្របយើងបងប្អូនបាទលេខបុកយើងមាន5គួតហើយនឹងអឺ51 20គួត29បងប្អូនអរគ្នាបាទយើងមាន5គួត51 20គួត29អឺលីអូយើងបងប្អូនបាទលីអូយើងមានអូ5ហើយនឹងអូ20បងប្អូនបាទលេខ A B C D បងប្អូនបាទលេខ A B C D លេខ A លេខធំបងប្អូនបាទលេខធំយើងមានដូចជា051ហើយនឹងអឺ296បងប្អូនបាទ296បងប្អូនយើងអាចយកផ្សងតំណាងបានណាបងប្អូនបាទបើនិយាយទៅសម្រាប់ថ្ងៃទី31បងប្អូនបាទថ្ងៃទី31ខ្ទង់20ខ្ទង់5គឺល្អទាំងពីរតម្រងបងប្អូនបាទល្អទាំងពីរល្អទាំងថ្ងៃល្អទាំងយប់ពីរខ្ទង់ហ្នឹងបងប្អូនបាទពីរខ្ទង់ហ្នឹងបងប្អូនយើងអាចយកទៅផ្សងសំណាងបានស្រាប់ថ្ងៃហ្នឹងបងប្អូនបាទចឹងបងប្អូនអរគ្នាបាទគឺគ្រប់លាបងប្អូនតែប៉ុណ្ណឹងបាទជូនពរបងប្អូនហេងហេងទាំងអស់គ្នាបាទក្នុងមួយថ្ងៃហ្នឹងអញ្ចឹង bye bye បងប្អូនអរគ្នាបាទ។